ជូនដំណឹងរបស់ប្រទេសវៀតណាមឈ្លានពានកម្ពុជា សូមជម្រាបចេញពីតំបន់នៅជិតព្រំដែនវៀតណាមបន្ទាប់គឺនៅត្រង់នេះ ពេលជម្រាបចេញនៅប្រជាជនព័ត៌មានបន្ថែមមិនយូរប៉ុន្មាន